រឿងដេញអីសម្ដេចគាត់និយាយរឿងកាត់ធ្វើផ្លូវកាត់អីធ្វើផ្លូវចោះលូធ្វើផ្លូវកោះដាក់លូធ្វើផ្លូវកោះដាក់លូខ្ញុំស្អាមកមិញពីម្សិលអូបានច្រើនណាស់ថ្ងៃហីឃើញមានក្មេងកូនក្មេងម្នាក់នោះគាត់ចូលខមមិនខ្ញុំថារាជនាអាធ្វើផ្លូវហ្នឹងឥឡូវហ្នឹងពីស្គុនទៅកំពង់ចាមហ្នឹងក៏មានប្រព័ន្ធលូដែរខ្ញុំថាអើធ្វើម្សាទៅបានលុយលើកម្រងមកបានលុយម្សាដល់ពេលធ្វើលូបានលុយម្សាទៀតអាហ្នឹងហើយប្លែងលុយរត់ញើចែកគ្នាស៊ីទៅងាលងាលដាច់ខ្យល់ងាប់ផឹងផឹងផឹងស៊ីតិចទៅផឹងស៊ីតិចទៅណាយ៉ាត់តែពេលគេគេអ្នកខ្ញុំសួរដែរអ្នកខ្លះអ្នកអ្នកនេះអ្នកដេញគេអីគេម៉ៅធ្វើអាផ្លូវហ្នឹងខ្ញុំសួរថាផ្លូវម៉េចចាខ្ញុំឆ្ងល់ថាអាធ្វើផ្លូវហ្នឹងណាម៉េចបានធ្វើមុខធ្វើដល់មុខក្រោយខូចវាមានណែវិច័យអាសាធារណការខេតទៅអោជាមួយចវៃខេតទៅអោជាមួយអាអ្នកហ្នឹងទៅអាហ្នឹងហើយអាលួយហ្នឹងបានជាអាលួយខ្នល់នឹងតិចកោះលុយតិចកោះលើកម្រងលុយតិចលើកមកកោះមកលុយអាហ្នឹងឯងណាហើយដោយអារឿងធ្វើខ្នល់ចឹងសម្ដេចកាត់លើកឯតើកាត់លើកហួយអីខ្ញុំសែយកមកហ្នឹងជាជនខ្លះគ្នាលក់អះគ្នាលក់ឯងនឹងជីកទុករອບឆ្នាំខ្លះរອບខែគ្នាលក់អត់លក់អត់បានបើវាជីកហ៊ុនចេះអាណាចូលលក់អាហ្នឹងឯងខាងសាធារណកាយនោះអានឹងស៊ីទៅចែកគ្នាស៊ីទៅដូចយ៉ាងណាធ្វើការមុននោះតាហ៊ុនហើយនឹងនេះកាត់ឡាយឲ្យដែងកេះមកមើលទៅធ្វើកន្លែងខ្លះចាក់ដល់ឧបមាថាចាក់ដល់ពោចតុងត្រូវខូចពីក្រោយនេះទៅបាត់ហើយអានឹងហើយមកពីទឹកតែច្រើនទឹកតែអាលួយវាច្រើនពេកដល់លួយវាច្រើនអាអ្នកម៉ៅកាវាធ្វើអាលួយដែរទៅណាធ្វើម៉េចបានគុណភាពបើវាច្រាស់ច្រាស់ណាអញ្ចឹងអញ្ចឹងស្រុកគេគេចាប់បាញ់ចោលអាពុកលួយហ្នឹងណាស្រុកគេជួកនោះស្រុកអីស្រុកវៀតណាមហ៎អឺនៅវៀតណាមឃើញគេជួកអីអាហ្នឹងអាពុកលួយជួកទៅពេកដល់ពេលឃើញយើងវាអាលួយខ្លះអាលួយពេកតាំងប្រទេសកម្ពុជាមិនធ្វើច្បាប់អីសហជីវិតមុនស្អប់យួនជួយម្រែហើយកុំនិយាយរឿងយួនដល់ពេលឥឡូវថាអឺឲ្យយកច្បាប់ដូចស្រុកយួនទៅសហជីវិតអឺអើចាំមើលមើលកែងលោកប្រមុខរដ្ឋថាបាល់ធីមថ្មីក៏បង្កើតដឹងឯងសហជីវិតសហជីវាំងអារឿងគ្រឿងញៀនទៀតរឿងគ្រឿងញៀនដូចចាប់អត់អស់ហេគ្រឿងញៀនខ្ញុំនិយាយហើយនិយាយទៀតរឿងគ្រឿងញៀនហ្នឹងរឿងគ្រឿងញៀនអាហ្នឹងផ្សេងផ្សេងគ្រឿងញៀនចាប់ជក់លក់គាត់តែឯងអញ្ចឹងចាប់មិនអស់ដល់ត្រូវយើងសហការចូលចាប់ចូលវាអ្នកលក់អ្នកចាប់អ្នកជក់ហ្នឹងវាមិនដឹងខ្លួនឯងអញ្ចឹងអត់ទេល្អវាហ្នឹងល្អទៅដែរអានឹងតលតែចាប់បានហើយ
អាកូនខ្លាកូនក្អែកកូនព្រៀបអីណាថាំងអានេះកូនខ្លាខ្ញុំទេអានេះចូលទៅសងំទេអានេះចូលទៅអីគេវៃចូលទៅអីអីអីប្រកបខ្លួនទេអាប្រកបខ្លួនរហ័ឆ្កួតអីណាវាទៅជក់ទៅលក់នោះភាកច្រើនពួកវាហ្នឹងអេព្រីយ៉ាព្រីកំផឹងចាប់អាតាមផ្លូវខ្ញុំលឺនិយាយរឿងបញ្ហាតាមផ្លូវខ្ញុំសួរចេះអ្នកច្បាប់ចូលរីាចូលទួបានក្បាលកាមេរ៉ាឡាយឯងចូលទួតិចចេះគេថា 70% ចាប់បើបានអបហាច្រើន 70% ចែកប៉លីសចែកនេះចាយ 25% ប៉លីសប៉លីសអីប៉លីសដាក់អង្គភាព 5% ចូលរត់ចូលរាប់ 5% ចូលរាប់ប៉លីសចរាចរណ៍តែខ្ញុំសុំចេះវិញបានអត់បើបានចូលរាប់ 70% ហ្នឹងបវល់ទៅអាប៉លីសគ្រឿងញៀនវិញឲ្យហែងផឹងចាប់អាគ្រឿងញៀននោះពេញប្រទេសនេះយកអា 70% នោះឲ្យវាផឹងចាប់គ្រឿងញៀនកុំឲ្យផឹងចាប់រៀសតាមផ្លូវនេះទៅអីកាលណាវាអបហាចាប់រៀសតាមផ្លូវច្រើនវាបានលុយច្រើនអបហាចែកគ្នាបានច្រើនអញ្ចឹងភ្លៀងផងស្អីផងវាប្រឹងចាប់តែខ្ញុំចិត្តខ្ញុំតើរៀសទាំងអស់គ្នាពេញចិត្តទេដែលឯកភាពទេដែលខ្ញុំនេះខ្ញុំគោលបំណងខ្ញុំចង់ឲ្យអា 70% នោះឲ្យទៅអាប៉លីសគ្រឿងញៀនដើម្បីឲ្យវាប្រឹងចាប់គ្រឿងញៀនកោមស្ពាននេះហ៎កោមស្ពានក្បែរ OCIC នេះអាស្ពានថ្ងៃមុនបុកគ្នាកុយបុកកុយរកកុយបុកនោះខ្ញុំឃើញនៅលហឹមនៅហ្នឹងគ្រប់កន្លែងទាំងអស់អញ្ចឹងអាលុយ 70% នោះឲ្យទៅអាប៉លីសគ្រឿងនេះឯងផឹងចាប់អស់អាណាចាប់បានច្រើនប៉ុន្តែកុំចាប់ជក់លក់ខ្លួនឯងអញ្ចឹងចាប់អត់អស់ទេណែកំកូនខ្លាអានេះកូនខ្លាចូលប្រឡំទេអានោះកូនខ្លាចូលប្រឡំទេអេអាកូនខ្លាហ្នឹងយូយូច្រែងខ្លួនឯងលក់ខ្លួនឯងជក់ខ្លួនឯងចាប់ខ្លួនឯងអេអាហ្នឹងហើយដែលអត់អស់កវីក្បាលដូចគោស្រាំងតិចតាមវាលស្រែអស់ហើយគិតមែនតែនណាណាកូនខ្មែរតំពាំងស្នងឫស្សីអញ្ចឹងប្រឹងអាហ្នឹងខ្លាំងចាប់អាណាខ្លាំងកំរត់ស្រោមកកាក់ឡានចាប់ឡាននេះទេចាប់អាគ្រឿងញៀនតែច្រើនទៅណាហើយណាហាប៉លីសកុំជេរប៉លីសប៉លីសខ្ញុំនិយាយតាមការពិតខ្ញុំនិយាយតាមការពិតខ្ញុំអាណិតកូនឌាចឹងទេបែរទៅវិញអារឿងបញ្ហាវិនិយោគទៀតដែរមេត្តាគ្រប់ថ្នាក់ដឹកនាំមេត្តាពង្រឹងនៅក្នុងក្រសួងដែលពាក់ព័ន្ធដែលគេវិនិយោគមេត្តាកុំទឹកតែច្រើនកុំទឹកតែទៅព្រោះវារាប់មើល40ជាងឆ្នាំហ่าណែរបបនឹងយើងនឹងចឹងទេបានហើយណែប្រទេសណាកូននេះដែរប៉ុន្តែយើងនឹងវាហួសហេតុពេកធ្វើឲ្យគេល្អាគេនឹងគេអត់ចង់មកខ្ញុំនិយាយច្រើនហើយថ្ងៃនេះប៉លីសជេរម៉ែហើយយ៉ាងម៉េចជេរជេរចាស់នេះចុះហើយក៏សុំផ្ដាំផ្ដាំឲ្យផ្ដាំទៀតលើកម្រាមដៃ10មេត្តាខាងក្រសួងសុខាភិបាលមេត្តាមើលបាន់សអបាន់ក្រីក្រនេះគ្រប់ពេលទាំងអស់លឺល្បីថាអត់ចង់នេះទេណែអត់លុយហ្នឹងអត់សូវចង់ទេបើមានលុយថ្មីមុតទៅដឹងប្រឹងដឹងមេត្តាពង្រឹងដូចនាងមកសាពះ
ដាក់លុយមក300,000អញ្ចឹងខ្ញុំបង្ហាញហើយបង្ហាញទៀតណាមេត្តាអញ្ចឹងណាមេត្តាកុំតទៅទៀតកុំតទៅទៀតណាបង្ហាញទៀតកុំថាអូខ្ញុំនឹងអត់មានស្អីផោះតាងអីអញ្ចឹងណា300,000មានបានក្រីក្រណា300,000ឯងអង្គុយតឹមតឹមឯងហ្នឹងហើយនិយាយតែប៉ុណ្្នឹងទេហើយបងប្អូនកូនក្មួយដែលមានបំណងមកជួបខ្ញុំនាំអ្នកវិនិយោគមកចង់ឲ្យខ្ញុំបង្ហាញផ្លូវមានអីទេស្វាគមន៍ទាំងអស់ម៉ៅក៏ដោយអ្នកណាក៏ដោយហើយក្មួយម៉ៅនោះគាត់ចេះភាសាចិនអញ្ចឹងអីគាត់នាំវិនិយោគទៅខ្ញុំប្រាប់គាត់នាំថាធ្វើម៉េចឲ្យតែវិនិយោគល្អដើម្បីឲ្យប្រជាជនមានការងារធ្វើទៅណាដូចខ្ញុំនិយាយប្រាប់ដែរហើយអ្នកខ្លះថាខ្ញុំចេះចេះខ្ញុំថាពាក្យសុភាសិតគេនិយាយខុសទេអាវាចធ្វើកង់អាត្រង់ធ្វើកម្មអាចងេងចងាងធ្វើអស់ដុតឆ្មាសក៏ដោយឆ្មាខ្មៅក៏ដោយឲ្យតែចេះចាប់កណ្ដុលណែតើអ្នកឯងខុសច្បាប់ចាប់ដាក់គុកគុកអាគុកមែនថាអូស្អីឡើងហាគុកប៉ុន្តែអ្នកដែលមកធ្វើរោស៊ីហើយប្រព្រឹត្តអាក្រក់ដោយនៅកម្មគោលេងលោតផ្លោះមកលេងបើកផងអាស្អីផងអាស្អីផងអនឡាញកដាក្នុងនោះហើយយ៉ាត់នៅច្រើនណានៅច្រើនខ្ញុំដឹងនៅកន្លែងច្រើនណាមាននៅក្នុងទីក្រុងភ្នំពេញអនឡាញច្រើនណាស់ហ្នឹងប្រឹងកើតចោលប្លន់កើតស្អីគឺអាអនឡាញនឹងឯងបែងនឹងឯងហ្នឹងលបែងតែងរេម្ដងគេម្ដងគេដល់ពេលម្ដងគេម្ដងគេមកម្ដងគេអាម្ចាស់នោះអាយើងនឹងមិនអស់អស់នឹងដាច់សេះយកសេះតាមមិនអីទៅប្លន់អាហ្នឹងកុំតាមកចាស់នេះនិយាយអាក្រក់មែនពាក្យចាស់ថាអញ្ចឹងលបែងតែងរេម្ដងគេម្ដងគេអាម្ដងគេម្ដងគេអាម្ចាស់តកែនោះអាហើយដល់ពេលយើងនេះអាម្ដងគេម្ដងគេយើងមិនអស់ដាច់សេះយកសេះតាមបានអីតាមមានតែទៅប្លន់ម៉ូតូទៅប្លន់នេះប្លន់នោះអាហ្នឹងថ្ងៃមកវិញយកស្អីនេះទៅផ្សេងទៅអញ្ចឹងទៅអាហ្នឹងខ្ញុំអញ្ចឹងហើយមេត្តាថ្នាក់លើខំឲ្យថ្នាក់ក្រោមហ្នឹងឲ្យជួយថ្នាក់លើផងកំលហឹមឲ្យស្រាប់បាឆាតទៅប៉ុណ្េះថ្ងៃស្រាប់ស៊ឹមឆ្លើយមកខ្ញុំមិនមែនការងាររបស់ខ្ញុំទេតែក្រន់តែការងារខ្លះគេឆាតទៅហើយអត់មើលអត់អីខ្ញុំនេះវិឈឺឆ្អាដោយសារដល់ពេលគេជេរជេរអារបបដេតឆានអាស្រុករំដួលអាតកូលហ៊ុនដូចខ្ញុំនិយាយចឹងវាហ៊ុនដែរហ្នឹងហ៊ុននេះសុំតែសក់ដែរតែมันបានសក់ក្មេងៗចេះតែបោះមកណាអាហ្នឹងហើយបងប្អូនកូនក្មួយជាទីបញ្ចប់នេះខ្ញុំក៏ផ្ដាំផ្ញើទៅបងប្អូនកូនក្មួយនៅផ្សារសំហាន់ផ្សារទួសកែណែសហការជាមួយអាជ្ញាធរដែនដីផងណែខ្ញុំអត់លូកដៃចូលទេព្រោះជារឿងផ្សារម្ចាស់ផ្សារនឹងជាមួយអាជីវករដោះស្រាយគ្នាទៅហើយគាត់បាញ់មកខ្ញុំនេះដូចជាឃើញវាត្រុតត្រោមយ៉ាងទេបងប្អូនកូនក្មួយតាក់ទងនោះកុំតាក់ទងមកខ្ញុំណែខ្ញុំអត់ទេអត់ទេហើយមេត្តាទាំងអស់គ្នាកុំជេរបចោគ្នាកុំចេះងាញ់ហែងអញហែងហែងអីចេះចេះគេថាសម្ដីសជាតិមកជាតិប្រាប់តកូលកុំ
កុំជេរថ្ងៃមុនណែវណ្ណៈជេរគេដែរណាវណ្ណៈអាវណ្ណៈជេរគេដែរកុំជេរកុំយកភាសាជេរមកនេះព្រោះយើងកុំមួយទៀតរឿងបញ្ហាមួយខ្ញុំមានរឿងច្រើនថ្ងៃនេះនិយាយរឿងនៅប្រទេសអារ៉ាប់បងប្អូនកូនក្មួយនៅប្រទេសអារ៉ាប់នៅសល់30អ្នកជាងឯងនៅសល់30អ្នកជាង30ម៉ានអ្នកទេនៅប្រទេសអារ៉ាប់គាត់បាញ់មកខ្ញុំគាត់បាញ់មកខ្ញុំបានជូនទៅអាដាមហេងសួរជូនទៅខាងក្រសួងការបរទេសអានឹងទូតគាត់ក៏ដុតដៃដុតជើងប៉ុន្តែករណីនៅអារ៉ាប់នេះឯងទល់មានវីសាចេញគេហៅ exit អាវីសាចេញអញ្ចឹងការដែលរស់នៅប្រទេសអារ៉ាប់អត់ដូចប្រទេសដទៃទៀតទេគឺគេតឹងតែងអារឿងបញ្ហាពលករទៅហើយរឿងចេញមកហ្នឹងគឺខ្ញុំឮឯអាដាមហេងសួរគាត់ថានៅសល់ប្រហែលជាងម៉ាណែជាមួយខ្ញុំស្ដាប់គាត់ណែស្ដាប់គាត់ខ្ញុំស្ដាប់គាត់និយាយនៅសល់ប្រមាណនេះអាដាមទូតនៅទីនោះនៅសល់ប្រហែល30អ្នកជាងនេះណែជាង100អ្នកគាត់ទិញសម្បត្តិក្បាលហោះរួចហើយប៉ុន្តែវាខ្វះវីសាចេញណាបងប្អូនកូនក្មួយបាញ់ទៅខាងគាត់ទៅណាបាញ់ទៅខាងគាត់ទៅណាស្ថាប័នរបស់គេបានខ្ញុំនិយាយហើយនិយាយទៀតនិយាយឲ្យរហូតអារឿងបញ្ហាអ្នកទៅធ្វើការក្រៅប្រទេសបងប្អូនត្រូវយកTelegram របស់ក្រសួងកាងារនឹង Facebook ណែខុតការ like គេដាក់ទៅខាងនោះតែក៏ខ្ញុំសុំសំណូមពរទាំងអស់រាល់ថ្នាក់ដឹកនាំដែលពេលខ្លះខ្ញុំអត់យល់ពេលខ្លះខ្ញុំអត់យល់អត់យល់ត្រង់ថាបែបជាគាត់ខ្ចីដៃឲ្យកូនចៅកាន់ភេករបស់គាត់បានជាគាត់អត់បានទទួលឬមួយក៏កូនចៅរបស់គាត់នេះឯងអារឿងល្អទុកឲ្យមេមើលអារឿងអាក្រក់លុបចោលបានជាគាត់ចូលចិត្តបាញ់មកខ្ញុំហើយខ្ញុំចេះតែអាណិតថាពលករយើងដែលចំណាក់ស្រុកចំណាក់ប្រទេសគាត់បាញ់ទៅនងហើយគាត់អត់បានចូលមើលឬមួយក៏យ៉ាងម៉េចបានជាគាត់ដាក់មកខ្ញុំទៅខ្ញុំនៅចេះតែប្រឹងទៅណែមីកញ្ចាស់នេះអូអត់ស្រួលដោយសារបាញ់មករំខានខ្ញុំអាខ្ញុំនេះចិត្តវាមិនដាច់ណែតែមានអាដាមខ្លះលោកជំទាវខ្លះខ្ញុំនិយាយថ្ងៃនេះមេត្តាមើលផងរឿងខ្លះលោកជំទាវខ្លះខ្ញុំដាក់ទៅចិត្តមួយខែបានកត់ចូលមកកថាខ្ញុំមិនបានដែលបានមើល Facebook ផងខ្ញុំមិនដាក់ក្នុង Facebookតែខ្ញុំដាក់ក្នុង WhatsApp ក៏គាត់អត់ចូលមើលដែរអានេះជារឿងការងាររបស់គាត់ទេតែសំលោកជំទាវដែលនឹងឯអាដាមណាដែលអង្គុយលហឹមក្នុងបន្ទប់ម៉ាស៊ីនត្រជាក់គូតនឹងមើលផងណាមើលផង
ប៉ិនខ្ញុំថ្ងៃមុនដែរខ្ញុំក៏ខឹងដែរខ្ញុំបាញ់ទៅអីថ្ងៃ25ខ្ញុំមិននិយាយអីឯអាដាមណាដឹងខ្លួនខ្លួនឯងហើយណាមេតាថ្ងៃ25ខ្ញុំបាញ់រឿងបញ្ហាពលករតែថ្ងៃ30បានគាត់ឆ្លើយអានេះបុគ្គលខ្ញុំផងចុះពលករចោះចោះអ្នករងគ្រោះនៅក្រៅប្រទេសតើគាត់សង្ឃឹមអីបើប៉ិនប៉ិនក្បាលនេះកញ្ចាស់ខ្ញុំនេះបាញ់ទៅថ្ងៃ25ថ្ងៃ30បានគាត់ឆ្លើយសួរកុំលះហឹមនឹងម៉ាស៊ីនត្រជាក់មើលពេករាល់ពេកទាំងអស់ដែលពលករមានទុកមានទោសដែលគាត់បាញ់ទៅនឹងមេតាអាកូនចៅនោះកុំលុបទុកតាល្អឲ្យមេនោះណាប្រាប់ថ្ងៃនេះខ្ញុំមកបាញ់ទៅថ្ងៃ25តែថ្ងៃ30អាដាមណានោះគាត់ដឹងហើយគាត់ដឹងខ្លួនគាត់ហើយខ្ញុំសុំសរសើរដោយស្មោះខ្ញុំស្រឡាញ់ទឹកចិត្តអ្នកដែលប្រេផ្លិចហើយឆាប់ទទួលតាំងកដាលយប់គឺលោកជំទាវញ៉ែមរកតគាត់សហការបានល្អណាស់ខ្ញុំរិះតែគាត់អ្នកឋានៈដឹកនាំប៉ុន្តែគាត់ជាស្ត្រីគំរូជារដ្ឋលេខាធិការគំរូដែលគាត់ពុបភ្លាមតាំងកដាលយប់ក៏គាត់ចូលមើលភ្លាមខ្ញុំថាលោកជំទាវនេះជាកិច្ចការងាររបស់លោកជំទាវនិងក្រសួងការងារលោកជំទាវគិតយ៉ាងណាដោយសារពលករទាំងអស់បាញ់មកខ្ញុំអត់មានទួលនីតិអីទេណាតែពលករទាំងអស់គាត់បាញ់មកខ្ញុំដល់ពេលអញ្ចឹងទៅនិយាយរួមគឺខ្ញុំសរសើរគាត់ការងារល្អខ្ញុំឃើញគាត់ដាក់ផ្លឹបគឺគាត់រីខមិនគាត់តបភ្លាមគាត់យកទៅធ្វើការភ្លាមនឹងលោកជំទាវញ៉ែមរកតណាណែរដ្ឋធនៈដឹកនាំបែបហ្នឹងបានប្រទេសជាតិជឿនលឿនបើលោកជំទាវខ្លះអារឿងខ្លួនឯងសោះខ្ញុំដាក់ទៅចិត្តមួយខែក្នុង WhatsApp ផងក្នុងទេ Facebook ផងស្រាប់ចិត្តមួយខែក្រោយមកបានគាត់មើលថាខ្ញុំអត់ដែរបានចូលមើលអាហ្នឹងហើយណែធនៈដឹកនាំប្រឹងណាស់ប៉ុន្តែអាខាងក្រោមនេះមេត្តាមើលផងរិះឲ្យសិលឹកឆ្នោតអ្នកឯងទាំងអស់គ្នាណែរិះឲ្យបើអ្នកឯងទាំងអស់គ្នានោះបើបោះឯកតៈនាមហ្នឹងស្បីមើលអាហ្នឹងហើយអ្នកធំទាំងឡាយដែលឲ្យកូនចៅកាន់ភេកមេតាប្រាប់កូនចៅផងអាល្អក៏យកទៅអាក្រក់ក៏ទុកឲ្យអាមេនោះមើលផងទៅក៏មកបាញ់ឲ្យមីកញ្ចាស់នេះមីកញ្ចាស់នេះ forward ទៅឲ្យអត់មើលទៀតតាំងថ្ងៃ25នៅដល់ថ្ងៃ30បានចូលមកនិយាយចេះណែមើលអាហ្នឹងហ៎មើលអាហ្នឹងផងណាក់ដឹកនាំលើប្រឹងប្រែងតែអាក្រោមនេះប្រឹងជួយផងទៅរឿងពលករនឹងទៀតគាត់ទៅនៅឯនេះក្នុងអារ៉ាប់ហ្នឹងគឺក្នុងប្រទេសអារ៉ាប់គេអត់ឲ្យលេងល្បែងទេគាត់គេអត់ឲ្យលេងល្បែងទេតែជួយស្ដាប់ភាសាខ្ញុំនិយាយឲ្យគាត់ឡងមកខ្ញុំណែផ្ដាំទៅនាងទាំងអស់បើនាងប្រកាន់ចរិតអញ្ចឹងនាងកុំឆាតមកខ្ញុំព្រោះមិនមែនតួនាទីបុគ្គលខ្ញុំទេ
ណាមិនមែនតួនាទីបុគ្គលខ្ញុំទេណាខ្ញុំបាននិយាយជាមួយគាត់ណាខ្ញុំបាននិយាយជាមួយគាត់ចាំមើលជួយស្ដាប់សំឡេងខ្ញុំតែគេនិយាយទៅថាគេនឹងចេះគូណាមនុស្សអស់ធំអីឈានជើងរហូតដល់ទៅធ្វើការប្រទេសគេអីគូណាស់តែកុំពេនភ្នែនលេងល្បែងហើយដល់ពេលលេងល្បែងដល់ពេលគេថតថាគេចេះហើយថាកណ្ណលេងចុះបើយើងអបសក់យើងនៅក្នុងការឃុំខកឃុំខាំងរបស់គេនោះយើងបើក Facebook នឹងមកណោ YouTube ក៏មានរៀនធម៌ឬនៃសមាធិទៅឬមួយក៏យើងរៀនជាអសអីមួយអង់គ្លេសក៏យកកម្មវិធី schedule គេរៀននោះទៅណែដើម្បីប្រយោជន៍ណោះឲ្យមកអង្គុយពេនភ្នែនលេងល្បែងឲ្យដល់ពេលគេនិយាយឯងតាំងតែដាក់គេចង់និយាយថាមិនមែនលេងជាអាជីពក៏ដោយណែក្នុងឃុំណែមិនមែនលេងរាល់ថ្ងៃតែបើយើងនេះយកឱកាសអានៅក្នុងនឹងនេះណែនៅក្នុងនឹងនេះណែយើងយកឱកាសនឹងយើងយកមើលស្អី YouTube កកុកយកមេរៀនមរៀនទៅណែជាស្ត្រីស្រុកគេគេមិនឲ្យលេងល្បែងទេណែគេមិនឲ្យលេងល្បែងទេយើងទៅពេនភ្នែនលេងល្បែងហើយបើយកឱកាសនឹងអាឃុំនៅអបសុកនោះយើងយកមេរៀនណាមួយដែលយើងមកសិក្សាទៅ YouTube កកុកយើងកាន់ទូរស័ព្ទគ្រប់គ្នាមិនយកឱកាសនោះលេងទេហ៊ានទេទៅលេងល្បែងអូចេះនិយាយកើតចឹងហើយខ្ញុំមានអាណិតទេចុះគេប្រទេសអារ៉ាប់គេមិនឲ្យឬអាចាំមើលសម្ដីគាត់ឆ្លើយមកខ្ញុំវិញណាសួរថាខ្ញុំនិយាយខុសត្រូវប៉ុណ្ណឹងណាចាំមើលសម្ដីគាត់ឆ្លើយមកខ្ញុំកូនមានទុកឲ្យអ្នកម្ដាយជួយដល់ពេលអ្នកម្ដាយនិយាយមកបច្ចេកកូនអញ្ចឹងពួកកូននឹងដឹងស្លាប់ហើយនៅក្នុងប្រទេសហ្នឹងចាប់ហើយបើអ្នកម្ដាយនិយាយអញ្ចឹងមកខឹងលើកូនទៀតចាប់ហើយអញ្ចឹងហ៎ដឹងពីពឹងអីទៀតទេអើបងប្អូនជួយពិចារណាមើលខ្ញុំនិយាយខុសក៏ត្រូវខ្ញុំថាខ្លួននេះទៅប្រទេសអារ៉ាប់ប្រទេសអារ៉ាប់នេះឯងគេមិនអោយលេងល្បែងទេសួរថាបានបៀនឹងមកពីណាយើងចេះឡងកាត់ទៅនៅប្រទេសគេកាន់បៀទៅអីខ្ញុំថាយើងជាស្រីទៅពេនភ្នែនលេងល្បែងបើមានទូរស័ព្ទរៀងខ្លួនអញ្ចឹងយើងយកឱកាសនឹង YouTube ច្រើនណាស់យើង search ទៅសមាធិក៏មានធម៌ក៏មានរៀនសូត្រវគ្គខ្លីៗគេមានទាំងអស់សួរថាខ្ញុំនិយាយអញ្ចឹងវាថាឯងនឹងបជើបិចើទៀត2ថ្ងៃនេះទៅរាល់អ្នកទាំងអស់គ្នាកុំឆាតមកខ្ញុំអត់អណិតទេណាភាសាខ្ញុំនិយាយនេះតើខ្ញុំនិយាយយ៉ាងម៉េចវាខ្លួនឯងថាខ្ញុំបជើបិចើខ្ញុំក្រន់ថាយើងនេះប្រទេសគេមិនអោយលេងល្បែងគេមិនអោយលេងល្បែងទេតែយើងពេលព្រឹងលេងខ្ញុំលេងល្បែងតែមិនមែនលេងជាអាជីពទេលេងហើយដាក់លុយហើយប្រមូលលុយយកទៅចែកគ្នាវិញណាខ្ញុំថាប្រទេសគេហាមឃាត់អាការល្បែងតែយើងកុំលេងយើងនឹង
YouTube ច្រើនណាស់យើង search ទៅមានអាសមាធិក៏មានលោកធម៌អីស្ដាប់ធម៌ទៅឬមួយក៏យើងយកអាភាសាខ្លីៗដែលគេរៀននោះវគ្គខ្លីៗដែលយើងនេះនឹងយើងអានទៅវាមកថាខ្ញុំនឹងបច្ច័យបច្ច័យវាអស់សង្ឃឹមអស់សង្ឃឹមនៅងាប់នោះទៅអញទៅខ្ញុំមានអាណិតទេមិនការងារអញត្រូវជួយនាងឯងផងគាត់ថាឲ្យតែប៉ុណ្្នឹងហើយអារឿងអារ៉ាប់លុះត្រាណាតែមានវីសាចេញបានគេអើយហើយគេប្រមូលមកជិតអស់ហើយនៅសិនសល់30អ្នកជាងទៀតហើយមកសំដីតែតតែតអញ្ចឹងគួរទេសួរឯអ្នកឯងគិតមិនអ្នកឯងបាញ់មកខ្ញុំខ្ញុំតាំងឆាតទៅទូតផងទូតនោះក៏គ្នាខ្នះខ្នែងហើយឆាតទៅរដ្ឋមន្ត្រីផងឆាតទៅការបរទេសអាដាំសៀងកសល់ផងនៅការបរទេសខំទាំងអស់គ្នាហើយគេយកមកប្រមាណហើយប៉ុន្តែអានៅអាវីសាប្រមាណហើយកំខំជឿអាអ្នកប្រមាណអ្នកនោះចេះនេះបន្តិចអូពឹងអាស៊ីសេរីតិចពឹងអានោះតិចពឹងអានោះអើយវាអញ្ចឹងហើយបើស្ដាប់ត្រដីទៅហ៎ភាសាខ្ញុំនិយាយនឹងភាសារបស់គាត់និយាយគួរពិចារណាណាបើអ្នកចេះដឹងគួរតែខ្ញុំអត់មាននិយាយស្អីទេខ្ញុំគ្រាន់តែថាក្មួយក្មួយអើយកុំប្រទេសគេមិនឲ្យលេងណាអាអ្នកលេងមុនហ្នឹងវាបាញ់មកថតហើយវាទៅអស់ហើយនៅតែពួកខ្ញុំអើអញ្ចឹងពួកខ្ញុំខ្ញុំបាននិយាយថានាងកុំលេងហើយមកសំដីថាអស់សង្ឃឹមហើយខ្ញុំលក់លើយទៅឲ្យអាឯងនឹងខំនិយាយឲ្យយកធေါ်អាហ្នឹងមកទៅអ្នកខន្តីរៀនធေါ်ទៅយើងនៅកន្លែងនងយើងអបសក់យើងយកធေါ်មកដាក់ក្នុងខ្លួនឬមួយក៏យើងនេះយកវគ្គខ្លីៗគេមានទេបង្រៀននោះឬមួយសិក្សាអសរសាស្ត្រយើងច្រើនណាស់ណាបកើនចំណេះដឹងកុំយកអាចំណេះពេនភ្នែនស្រីដាក់លុយនៅមុខហើយថាលេងគ្រាន់តែលេងអបសក់កែអបសក់ចប់អាចយកអាកែអបសក់ហ្នឹងយើងយកមេរៀនមរៀនទៅມັນកែអបសក់ដូចគ្នាមើលសំភៅឲ្យច្រើនទៅបើកធေါ်ទៅស្ដាប់ទៅលោកទេសកកលោកទេអបរំມັນមកឯងថាងកែអបសក់យកល្បែងមកលេងអាហ្នឹងហើយហើយឆប់ហ่าឆប់ឆាតមកទៀតមីកញ្ចាស់នេះអត់មានទៅការទេបាននិយាយម្លឹងផ្ដាំមួយទៀតដល់វែកអាចដល់វែកខេតដល់វែកស្រុកសឹងត្រង់ណាបងប្អូននៅសឹងត្រង់ស្រុកសឹងត្រង់ឯណារេស្រុកសឹងត្រង់ស្រុកសឹងត្រង់រឿងពេតណាពេតដល់វែកពេតដែរពេតអើពេតតួយពេតតួយណាតើតណាសឹងត្រង់វើយសឹងត្រង់វែកពេតដែរវែកពេតពេតណាយពេតរឿងពេតយ៉ាងដែររឿងពេតរឿងពេតគាត់មានបានក្រៃក្រនេះគាត់បាញ់មកខ្ញុំណារឿងនឹងពិតមិនពិតមិនដឹងយ៉ាងណាទេស្រុកតឹងត្រង់ខេត្តកំពង់ចាមកំពង់ចាមគាត់បាញ់មកខ្ញុំហើយនេះសូមលោកជំទាវមេត្តាជួយអ្នកទីតលក្រផងនៅស្រុកស្ទឹងត្រង់ខេត្តផង
គាត់ទៅទទួលសេវាពិបាកណាស់បាទលោកជំទាវអរគុណច្រើនប៉ុន្តែជាខ្ញុំសំណូមពរឲ្យលោកនេះនៅមន្ទីរពេទ្យតឹងត្រង់ខេត្តកំពង់ចាមរឿងបញ្ហាចម្រិតយកលុយបោះប្រជាជនណា30ប្រហែល10000នេះ30ម៉ឺនហើយដែលគាត់មានប័ណ្ណក្រីក្រនេះណាប័ណ្ណក្រីក្រប័ណ្ណក្រីក្រក៏មានប័ណ្ណក្រីក្រទទួលមានប័ណ្ណក្រីក្រហើយមន្ទីរពេទ្យហ្នឹងគឺខាងឆ្មបខាងឆ្មបខាងឆ្មបណែមេតាខេត្តកំពង់ចាមរឿងហើយឥឡូវហ្នឹងដូចឃើញមានលិខិតអញ្ជើញឯនេះអារឿងបញ្ហាហ្នឹងអាខេត្តកំពង់ចាមខេត្តកំពង់ចាមតឹងត្រង់តឹងត្រង់ណាតឹងត្រង់អញ្ចឹងណាយ៉ាងនេះលោកជំទាវទៅបេតាលេងបន្តិចទេលោកជំទាវពួកអីខូចយើងអស់ហើយជំទាវខ្ញុំយើងទៅតឹងត្រង់ហ្នឹងអ្នកពីមកស្នាអ្នកពុកតងួនអ្នកស្រីមេសោជ័យអ្នកទូឃ្លាំងសុភាថៃកក់អូមលូដងក្តារទៅប្រើអ្នកសុកក្រីក្រទៅទៅទីពេទ្យហ្នឹងទៅដល់ហ្នឹងឈ្មោះហ្នឹងចម្រិតទាលុយជំទាវអាណិតអ្នកតុកហ្នឹងឈុំលោកជំទាវមេតាជួយស្រែកមិនតិចលោកជំទាវអរគុណច្រើនលោកជំទាវរឿងពេទ្យគាត់ដាក់មកអារឿងយកលុយគាត់បានក្រីក្រយកលុយ300000គាត់ក្រគាត់ក្រគាត់ក្រអាខាងសឹងតងអើយសឹងតងស្រុកខ្ញុំដែរហេនេះពីមកស្នាទាំងត្រង់ដែរហាស្ដាប់ហ่ะអ្នកគ្រូពេទ្យឈ្មោះមួយណាហ្នឹងគាត់ទៅចម្រិតយកលុយគាត់អីគាត់មានអាបានក្រីក្រអាបានក្រីក្រនឹងភាកច្រើនខ្ញុំនិយាយតិចចុះរឿងពេទ្យហ្នឹងសួរថាលោកស្រីអីក៏ដុកទ័រខ្លួនលាកសពាក់សហើយក៏ទៅធ្វើបាបចិត្តក៏ខ្មៅម៉េះណាចិត្តខ្មៅម៉េះទៅធ្វើបាបរះក្រីក្រទៅអីដែលគាត់មានបានក្រីក្រហើយនោះទៅចម្រិតយកលុយគាត់ទៅអីរឿងពេទ្យនៅស្រុកខ្មែរយើងភាកច្រើនចឹងឯងដែលគេរត់ទៅវៀតណាមដែលគេរត់ទៅប្រទេសថៃទៅអាណាជាដែននេះទៅទាំងអស់ដោយសារយើងនេះលាកសពាក់សតែចិត្តក្រខ្វក់ចិត្តខ្មៅបានគេសុកចិត្តចំណាក់ស្រុកទៅនៅមើលស្រុកគេតើហើយបានដើរលេងផងសេវាធូរថ្លៃផងឯងនឹងចំបាច់កកគេទៅសិលាកសពាក់សត្រូវចិត្តបរិសុទ្ធណាត្រូវមានចិត្តបរិសុទ្ធផងតែមានចិត្តបរិសុទ្ធកុំចិត្តខ្មៅវិញចិត្តខ្មៅយ៉ាគេហត់អត់នៅមើលពេកស្រុកខ្មែរឯងតាំងឡើងអេដូចខ្ញុំមិនមែនថាអូនេះកញ្ចាស់ហ្នឹងចូលចិត្តណាប្រៀបធៀបខ្ញុំមកទៅកាលនោះខ្ញុំអាឡាក់ស៊ីអីទេបងប្អូនហើយខ្ញុំលើករឿងពេកនៅអាមេរិកខ្ញុំហូបស្រោធៀងក្តាតខ្ញុំអាឡាក់ស៊ីធៀងក្តាតស្រាប់ហូបធៀងក្តាតអុយចេញពេញខ្លួនហើយរមាស់ពេញខ្លួនហើយនោមមកឈាមដោយអាកមន់មកពេកហ្នឹងដឹកខ្ញុំយកទៅប៉ែតដឹកខ្ញុំយកទៅប៉ែតដល់ពេលភ្ជួរសរោមភ្ជួរអីហើយគេចាក់អាថ្នាំមួយសម្រាប់មើលតម្ងនោមខ្ញុំយ៉ាងម៉េចអុយប្រាប់ក្មួយម៉ារីអើយ
យើងចេញទៅផ្ទះហើយទៅគិតលុយទៅណាអីទៅណីគេថាទៅផ្ទះសិនទៅ3ថ្ងៃក្រោយមកបងប្អូនដឹងទេគេផ្ញើសំបុត្រមកខ្ញុំស្មានតែសំបុត្រអីមើលគេឲ្យយើងនឹងវាយតម្លៃដុកទ័រនឹងយកចិត្តទុកដាក់អត់ដុកទ័រនឹងយ៉ាងម៉េចអីយើងចូលទៅនឹងការយកចិត្តទុកដាក់ពេទ្យយ៉ាងម៉េចអត់មាននេះនឺអឺវិញចឹងឯងតែយើងនេះបើមានกระดาษដូចណាអាមេរិកវិញឲ្យវាយតម្លៃវិញចប់ច្រោខ្លះស្លៀកសពាក់សបើសំដីដូចថ្ងៃមុនចឹងចាក់ក្មេងចាក់ក្មេងចាក់ដូចចាក់គោចាក់ក្បីអាហ្នឹងហើយរៀនធ្វើពេទ្យដុកទ័ររៀនអស់លុយមកកណោតែឲ្យវាមានសុជីវធម៌មានវិជ្ជាជីវៈមានក្រមសីលធម៌មានកាហៅថាទឹកចិត្តបរិសុទ្ធផងកុំស្លៀកសពាក់សសន្ទੂសហើយចិត្តខ្មៅក៏ខ្វក់ហើយកុំគាត់ថាគេអឺតិចថៃតិចថៃចំណាក់ស្រុកអើអាខាប់ខាខាប់ខាស់នោះគេចេះទន់ភ្លន់គេទៅទៅខ្ញុំទៅនឹងដោយសារប្តីខ្ញុំឯងស្តែននៅក្នុងបលសៃប្តីខ្ញុំដាក់អីដាក់ស្តែនបលសៃហើយជំនាញផ្ទះខ្ញុំហ៎តែយើងមើលគេទៅយើងសិក្សាគេគេសិក្សាពីយើងទៅកុំអញពើងទ្រូងអញចេះចេះអញដុកទ័រអញពេទ្យចេះម្ដីក៏លងខ្លះហ្នឹងធ្វើឲ្យគេស្អប់ដល់ពេលគេគេស្អប់មិនជេរពួកវានោះណាអឺពេទ្យនេះពួកអាសង្គមនេះពួកអញចេះពួកអញចេះណែចឹងណាបានជាខ្ញុំប្រាប់ថាកុំឲ្យមានធ្វើអីយើងធ្វើឲ្យបានល្អទៅណែបំរើរះដូចថ្នាក់ដឹកនាំនិយាយថាយើងជាកញ្ចះរះមិនច្វាយរះទេមិនច្វាយរះទេអាហ្នឹងមេតាទៅនេះនិយាយរឿងពេតស្ទឹងត្រង់ពេតពេតណាយកលុយគេនោះ30ម៉ឺនណាដែលមានបានក្រីក្រហើយចម្រិតយកលុយគេនេះដឹងទេដឹងរឿងពិតមិនពិតទេប៉ុន្តែឃើញមានឃើញមានលិខិតមួយនេះមិនគេបាញ់មកខ្ញុំទៀតគេហៅប្រជុំហ៎ហ្នឹងហ่ะថ្ងៃហ្នឹងហ่ะថ្ងៃហ្នឹងហ่ะថ្ងៃហ្នឹងហ่ะហ៎ថ្ងៃហ្នឹងហ่ะដូចប្រជុំនេះប្រជុំថ្ងៃហ្នឹងនេះលិខិតអញ្ជើញនេះលោកឱសថថការីគឹមចន្ទហៈអីនេះអនុប្រធានកាយាល័យអីស្រុកប្រតិបត្តិស្ទឹងត្រង់អីអីណាគេបាញ់មកខ្ញុំណាមេត្តាផងពេតពេតស្ទឹងត្រង់អាណាយកលុយរៀសហងគេមានបានក្រីក្រឲ្យឯងទៅធ្វើបាបស្អីសម្ដេចឲ្យទាំងអស់សម្ដេចឃើញចុះពេកឲ្យបងប្អូនណាធ្វើបានក្រីក្រអីហ្នឹងទៅចម្រិតយកលុយគាត់30ម៉ឺនគាត់ក្រនេះអង្គុយខ្មើខ្មើនេះហ៎ស្រុកឯងដែរស្រុកខ្ញុំដែរស្ទឹងត្រង់ស្ទឹងត្រង់វើយស្ទឹងត្រង់កុំឲ្យខូចពូជនេះនេះបានក្រីក្ររបស់គាត់នេះឲ្យទៅចម្រិតយកលុយគាត់ណាមើលមើលណែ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 បងប្អូនអេបានក្រីក្រអាបានក្រីក្រទៅទៀតពេទ្យខ្លាមើលទេណាពេទ្យខ្លាមើលទេអញ្ចឹងឯងប្រធានពេទ្យមួយមួយមើលផងមើលផងណាអាហ្នឹងគាត់មានបានក្រីក្រហើយទៅយកលុយរបស់គាត់នេះរឹបចម្រិតឈ្មោបហ្នឹងចម្រិតប្រាក់ចំនួន30ម៉ឺនរៀលណាណែមើលមើលគាត់បាញ់មកឲ្យខ្ញុំមកពេតណាពេតមើលពង្រឹងពេតផង
អ្នករដ្ឋមន្ត្រីអើយមើលពេតផងសទូសពាក់សឲ្យចិត្តបរិសុទ្ធនេះនេះអឺនេះនេះបានក្រីក្របានក្រីក្រចម្រិតលុយគាត់គាត់ក្រគាត់អត់មានឥឡូវគាត់បាញ់មកខ្ញុំមានអ្នក300,000អ្នក300,000រៀលហ៎300,000រៀលគាត់ក្រីក្រហ៎នេះឈ្មោះសុកនៀតសុកនៀតណាចម្រិតលុយគាត់ណែបុគ្គលិកឈ្មោះបុគ្គលិកឈ្មោះអើយអីខាងបុគ្គលិកឈ្មោះចម្រិតប្រាក់ចំនួន300,000ហ្នឹង300,000គាត់បាញ់មក300,000គាត់មានបានក្រីក្រឋានៈដឹកនាំគាត់ឲ្យគាត់ប្រឹងហើយហេតុអីយើងខាងក្រោមហ្នឹងក៏បំផ្លាញតែអីណាបំផ្លាញឋានៈលើខំឲ្យបងប្អូនណាក្រក្រតែធ្វើបានក្រីក្រហ្នឹងដើម្បីឲ្យតែនេះក្រឲ្យតែចម្រិតគាត់ឯងគាត់ត្រកាយកូនកាត់ចៃឯងដឹកទឹកចិត្តគាត់គាត់កើតកូនណាចម្រើនជាតិណាបើកើតមកវាទៅមើលជាតិឯងនឹងមកបំផ្លាញគេទៀតដូចឈួតចឹងមួយទៀតប្រហែលថ្ងៃនេះឲ្យមិញទឹកចេញទៅទេមកវងមកពីកង់ជើពីម្សិលស៊ូជើរឿងបញ្ហាអ្នកវិនិយោគឈានដល់វិនិយោគហើយបងប្អូនអ្នកវិនិយោគពីម្សិលក៏ខ្ញុំទទួលអ្នកវិនិយោគក្មួយម៉ៅអ្នកនាំមកម៉ៅនាំមកញយហើយរឿងបញ្ហាអ្នកវិនិយោគខ្ញុំថាហើយព្រឹកមាញ់មកវងធំមកខាងកងជើខ្ញុំមានតែបង្ហាញផ្លូវមួយគឺបងប្អូនកូនក្មួយម៉ៅទី1រស៊ីស្របច្បាប់រស៊ីធ្វើអីឲ្យវាល្អដើម្បីឲ្យពលរដ្ឋខ្មែរប្រជាជនខ្មែរណាមានការងារធ្វើវាខ្ជិលទៅចំណាក់ស្រុកតែខ្ញុំក៏ប្រាំខាងគាត់ដែរខាងមានខាងគាត់ក៏មានចាប់ចម្រិតគ្នាគាត់ធ្វើឲ្យវាឧបយុកនៅក្នុងយើងដែរធ្វើឲ្យល្អទៅណារោស៊ីអីអីអញ្ចឹងក្នុងអ្នកវិនិយោគទាំងអស់ខ្ញុំមនុស្សមហាជនមួយដែលគេចាត់ទុកថាមនុស្សក្បាលកញ្ចាស់នេះមួយដែលអាចបង្ហាញផ្លូវផ្លូវណាល្អផ្លូវណាអាក្រក់ចឹងខ្ញុំបានបង្ហាញផ្លូវថាមកវិនិយោគមានឥឡូវទិញដីទិញផ្ទះទុកទៅហាធ្វើអីណាអឺរ៉ែស្អីអារ៉ែរយហ្នឹងវាអស់ហើយធ្វើអីរោស៊ីស្របច្បាប់កុំដូចអាក្បែកកម្មគោថ្ងៃមុនបានដឹកចិត្តអបឡានស្រលបែងអនឡាញចាប់អស់រើអនឡាញអនលួយនោះកុំរោស៊ីអាហ្នឹងខ្វះទេរឿងវិនិយោគនេះវិនិយោគហើយក្មួយម៉ៅនាំមកហើយព្រឹកមិញក្មួយសុកនាំមកមកវងសិតទៅមកពីកង់ជើថ្ងៃមុនខាងស៊ូជើមកខ្ញុំស្វាគមន៍ទាំងអស់ហើយខ្ញុំក៏កោបង្ហាញផ្លូវទាំងអស់តែរឿងមួយសូមឲ្យមន្ត្រីថ្នាក់ដឹកនាំមេតាបញ្ញាខ្ញុំទៅមកវិថៃទេខ្ញុំទៅថៃស្រាប់ទៅជួបចិនក្លែងមកឃើញខ្ញុំហើយខ្ញុំធ្លាប់ទៅកាត់ខ្សែបោពីណានោះខ្ញុំសួរថៃបានមកអូស៊ីពីកន្លែងឯងមកស្រុកថៃដែរវាថាវាឈប់ទៅស្រុកខ្មែរហើយមានពួកខ្មែរធ្វើស៊ីវាអឺអញ្ចឹងទេថ្នាក់ដឹកនាំប្រឹងប្រែងណាស់តែថ្នាក់ក្រោមមេតាកុំអាទឹកតែទឹកទួយនោះបានឯងឈប់បានឯង
គេមិនតាន់បានស្អីផងទឹកតែប៉ុណ្ណេះក្រោមតុកប៉ុណ្ណេះអានេះគិតអានេះគិតអនុគិតអានេះវាអក្រក់មើលក្រក់មើលគេថាគ្រាន់តែគេមកធ្វើការនោះអស់ប្រមាណលានតែគេ4លានជាងទៀតគេសុកចិត្តចោលគេមិនមកជន់កម្ពុជាទេទេអញ្ចឹងរលវិនិយោគទាំងអស់ថ្នាក់ដឹកនាំប្រឹងណាស់ខ្នះខ្នែងអំពាវនាវឲ្យបរទេសមកវិនិយោគស្រុកខ្មែរតែថ្នាក់ក្រោមមេតាកុំក្រោមតុកលើតុកទឹកតែច្រើនពេកមិនតាន់បានអីផងគិតទៅអស់ប្រមាណលានហើយអើគិតទៅប៉ណ្ណេះលានហើយកុំណារឿងយើងអញ្ចឹងហើយបានគេរត់ទៅវៀតណាមគេរត់ទៅថៃដោយសារអាយើងអំពើពុកអលួយអាទឹកតែឆប់ផឹកបានទេយ៉ាត់មហាហីងាប់អស់ហើយយើងនេះរើសអើងទៀតខ្ញុំនិយាយរឿងរើសអើងរឿងការបាក់បញ្ហាវិនិយោគយើងច្រើនរើសអើងតិចថាយួនណាចេះហ៎តិចថាចិនចេះសួរថាខ្ញុំប្រៀបធៀបយ៉ាងណាសួរថាក្បែរបំរុងរាតអ្នកដែលទៅបែបឃើញហើយជួបំរុងរាតទាំងអស់សិតតែអារ៉ាប់ណែឥណ្ឌាប្រទេសណាណាគេបើកហាងទាំងអស់សួរថាពួកថៃគេដែរទៅឈឺឆ្អាលអីគេយើងនឹងតាំងឈឺឆ្អាលអញ្ចឹងអូអានេះយួនអានេះចិននឹងបង្កើតអីសុំឲ្យអ្នកវិនិយោគទាំងអស់ចាំបានមកខ្ញុំបង្ហាញផ្លូវថាអ្នកមកវិនិយោគទាំងអស់សុំមេត្តាធ្វើយ៉ាងណាឲ្យបានល្អដល់ស្រុកខ្មែរខ្ញុំកុំគ្រឿងញៀនកុំចាប់ចម្រិតគ្នាឯងកុំអនឡាញពេកណាកើតចោលដោយសារខ្ញុំបង្ហាញផ្លូវអញ្ចឹងបានអ្នកវិនិយោគមកទាំងអស់មុននឹងវិនិយោគស្អីគាត់មកអញ្ចឹងខ្ញុំរាប់ទាំងអស់ខ្ញុំទទួលយកមកទាំងអស់តែសុំអ្នកថ្នាក់ដឹកនាំមួយចំនួនរួមចំណែកជាមួយខ្ញុំដែរអ្នកកូនខ្ញុំទាំងអស់ខំធ្វើនេះធ្វើនោះដើម្បីឲ្យមានការងារដល់ប្រជាជនធ្វើការងារណាហាមទៅអាទឹកតែនោះណាឥឡូវកុំកំពងថ្មិញមុតទេអំប្រឹងថ្មិញមុខមុតពេកហេហើយសួរថាហួយមួយទៀតយើងនឹងជាចៅដែរអូឡូស៊ីសិនសាក់ហាយស៊ីសិនគេមកស្អែកយកបើស្រុកថៃណែនណែនទេសចរមកពីយើងមកពីយើងខ្លួនយើងអ្នកម្ចាស់ផ្ទះហ្នឹងដែលធ្វើឲ្យគេលំផលលំបាកមែននេះទេផលលំបាកហើយប្រឹងទៅខ្ញុំអត់ខ្វល់ទេខ្ញុំប្រាប់ខ្ញុំជួយខ្ញុំខំដើរដែរខ្ញុំថាអើទៅវិនិយោគស្រុកខ្មែរប៉ុន្តែនេះខ្ញុំធានាមិនបើអ្នកឯងក្រោមតប៉ុណ្ណេះហើយចុះតាមជីនេះយកប៉ុណ្ណេះហើយសួរថាវាទៅកើតអត់អ្នកវិនិយោគគេហេអាហ្នឹងអត់មិនមកមបងទៀតខ្ញុំថាបង្ហាញផ្លូវហើយគាត់ទៅវិនិយោគខាងកពតខ្ញុំថាខ្ញុំស្វាគមន៍ប្រុសខេត្តកពតហ្នឹងក្មួយប្រុសខ្ញុំម៉ៅធនិនហ្នឹងក៏ប្តីខ្ញុំក៏ចុះខេត្តកពតដែរចុះនៅខេត្តកពតជាតំណាងរាស្ត្រនៅខេត្តកពតខ្ញុំក៏ចង់ថាអូធ្វើនៅខាងនោះទៅក៏ប្រជាជននៅខេត្តកពតនៅស្រុកជុំគរីហ្នឹងគាត់មានការងារធ្វើក៏ខ្ញុំសប្បាយចិត្តដែរដែលរាស្ត្រខ្មែរនៅស្រុកជុំគរីនៅខេត្តកពតបានការងារធ្វើចឹងហ៎ប៉ុន្តែឈប់តើអាលួយវល់ហ្នឹងដល់ពេលគេថាគេហ្នឹងបាក់ប្រចាស់អ្នកកំថាមីកចាស់នេះបាក់ប្រឆាំងណាមីកចាស់នេះស្អប់មីកចាស់នេះខំស្រែកឲ្យជួយឲ្យរដ្ឋាភិបាលនេះដែររដ្ឋាភិបាលទៅលើមកគាត់ប្រឹងណា
តែអ្នកដែលបំផ្លាញគឺខាងក្រោមនឹងឯងអាប៉ិនបំផ្លាញយោហើយកុំបកកែលៀបពណ៌គ្នាអានេះចេះអានោះចោះអានេះចេះអានោះចោះណែអ៊ុយ90កុំខ្ញុំមកខ្ញុំមកសេវាទាំងអស់អ្នកទាំងអស់គ្នាខ្ញុំសេវាទាំងអស់ខ្ញុំអាណិតណាស់ស្រឡាញ់ណាស់ខ្ញុំអាណិតស្រឡាញ់ណាស់ទាំងអស់គ្នាខ្ញុំលាចេញពីការងារហើយមិនគួរណាខ្ញុំមកទៅលូកដៃចូលអារឿង Facebook អារឿងនេះនឹងទេខ្ញុំមិនមែនតឡាការ Facebook ទេតែពេលខ្លះខ្ញុំជ្រិញខ្ញុំស្អប់ខ្ញុំវាឃើញទៅឃើញទៅបានជាខ្ញុំនេះអូអាណិតបែបចឹងទេមេតាទៅបអន់ទៅអារឿងច្រាស់ក្នុងអូទឹកតែទឹកអីនោះកុំស្មិញមុតពេកយើងគិតពិចារណាផងពិចារណាយ៉ាងណាយ៉ាងណាយើងមើលឲ្យស្រួលមើលស្រួលឯងនឹងគេមិនតន់បានអីផងតាំងវ៉ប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 អានេះប៉ុណ្ណេះអានោះប៉ុណ្ណោះខ្ញុំតន់និយាយទៀតទេនៅនិយាយទៀតសាមុននេះណោះសាមុនកូនខ្ញុំខ្ញុំនិយាយរឿងបលិសខ្ញុំនិយាយទៀតណាណាខាងចុងក្រោយរឿងបលិសធម្មតាឋានានុក្រមស្នងការរងគឺផ្កាយមួយមីកចាស់ខ្ញុំនេះអត់ដែលទៀមទាស្អីសោះតែអយុត្តិធម៌ណាស់គ្នាទៅ2ឆ្នាំហើយស័ក5ដល់ពេលគេថាគេរៀបអីគេប្រមូលលុយណាតែម៉េចឲ្យបានឲ្យគ្នាឲ្យ1000ចុំអីតិចម៉េះខ្ញុំសួរកូនខ្ញុំថាអាណាអ្នកយកអញយកលុយទៅឲ្យច្បាប់ឋានានុក្រមគេប្រធានការិយាល័យប៉ុណ្ណេះអនុការិយាល័យសាក់ប៉ុណ្ណេះរងស្នងការផ្កាយមួយឲ្យគេទៅក៏ចាំបាច់ឲ្យគេយកលុយទៅសោកទៅអីហានឹងហើយស៊ីអត់ឆ្អែតប្រយ័ត្នបែកពោះងាប់គ្រប់កន្លែងសួរទៅអានេះប៉ុណ្ណេះអនុដោតំណោះប៉ុណ្ណោះអានេះដោប៉ុណ្ណេះចុយហើយដល់ពេលគេជេគេថាអូអានឹងញុះញង់ណែកំថាមានកចាស់នេះញុះញង់អត់ទេហើយមើលផងបលិសទាំងអស់អាខ្លះនៅក្រិននៅហ្នឹងហើយមិនដឹងថាទុកទៅអីនៅចែកលុយគ្នាមិនដល់ចែកលុយគ្នាមិនស្មើសោកមិនតន់ដល់ឬមួយយ៉ាងម៉េចខ្ញុំសួរអាហ្នឹងឯហ្នឹងខ្ញុំសួរព្រោះខ្ញុំអត់ឡាយទេខ្ញុំនឹងចាក់ចេញពីកម្ពុជាទៅយ៉ាងយូរហើយឈប់អ្នកទាំងអស់គ្នាមេត្តាទុំទាវដាក់ទៅតាមក្រសួងទៅងាកមកវិញរឿងបញ្ហាអ្នកវិនិយោគហ្នឹងផ្នែកប្រព័ន្ធច្បាប់ការពារគេផងការពារគេផងពេលខ្លះអ្នកវិនិយោគគ្នាមកគឺមានគេហៅលហើយខ្លះទៅបង្កើតបទល្មើសធ្វើបាបគេអាហ្នឹងហើយដែលគេរត់អាហ្នឹងហើយដែលគេរត់អ្នកដែលរត់ចេញពីកំពង់សោមប្រហែលអ្នកទៅទៅនៅថៃនៅរុស្ស៊ីអញ្ចឹងខ្ញុំអត់បញ្យូឲ្យអ្នកទាំងអស់គ្នានឹងរត់ទៅក្រៅទេមេត្តាក្រោមអាវាតថ្នាក់ដឹកនាំទាំងអស់មេត្តាធ្វើឲ្យល្អណែ
ថ្នាក់ដឹកនាំប្រមូលអ្នកវិនិយោគមកហើយយើងទាំងអស់គ្នាប្រឹងប្រែងដើម្បីឲ្យមានវិនិយោគច្រើនមើលថៃទេសចរគេអត់មានអូខែងារខែក្តៅ low season high season អីទេម៉ែញ៉ាប់មើលគេផងហើយកុំច្នែនគេកុំច្នែនគេខ្ញុំនិយាយនេះខ្ញុំអត់ការពារអ្នកណាទេតែយើងនេះថ្នាក់ដឹកនាំបើកចំហជើងមេឃតែជើងមុងយើងនឹងខាងក្រោមនឹងវារលួយមិញមុតទឹកតែតំបានអីទៀតទឹកតែវាថាគាត់ណារត់អាច្បាប់ធ្វើនេះនឹងអស់បណេះលៀនណែហោវាទៅនេះទៅនោះដល់ពេលទៅធ្វើបាបវាពេកវារត់ទៅខ្ញុំជួបនៅថៃទៅសួរចេញពីចេញពីកំពង់សោមចេញពីកំពង់សោមវាថាបាក់ខ្ញុំថាអ្នកឯងបាក់បុគ្គលនឹងឥឡូវអ្នកឯងដាក់ឈ្មោះមកអ្នកណាខ្លះវាថាវាមិនចង់សម្លាប់អ្នកនៅនេះទេខ្ញុំថាឥឡូវបើអញ្ចឹងទេមេត្តាណាមេត្តាមេត្តាកុំឲ្យគេជេរហ្នឹងហើយអារបបស៊ីតពូជណោមើលមើលផងអ្នកដែលអ្នកដែលអង្គុយលហឹមតាមម៉ាស៊ីនជាក់នានាដែលរៀសឲ្យស្លឹកឆ្នោតនោះមើលខមមិនគេផងណែមើលខមមិនគេផងខ្ញុំអត់ខ្លះអត់ចូលមើលផងហ្នឹងវាខ្ជិលមើលវាហ្នឹងឯងវាមើលលេខលុយច្រើនជាងអាមើលគេជេរនោះយុបមិញខ្ញុំចូលខមមិនណាមួយនោះវានិយាយថាម៉េចឯងអីដៃចូលហ្នឹងអាយុប៉ុណ្ណឹងឯងព្រមឆប់អីហាដៃចូលហ្នឹងប្អូនចូលបៃដិនតាហែងមិនគួរនិយាយចឹងអាហាបងអញនៅកំឡុងមកហ៎ហែងមើលចូលបៃដិនមើលអាយុប៉ុណ្ណឹងឯង8ជាងឯនោះហើយមិនទៅថាថាហែងនោះហែងអ្នកថានោះហែងនៅអាមេរិកដែរហែងនោះជើជើងនៅនោះអញអញហែកអាខោនហែងមើលឯងឆែកមើលទៅហែងនៅនោះអញ្ចឹងទេហែងកុំមកជេរខ្មែរនេះគាត់នៅវិញមានកម្លាំងទេគាត់ប្អូនចូលបែកដិនទេណាហែងកុំមិនប៉ុនផឹងជេរពេកហើយការអភិវឌ្ឍគេកូននេះដែរអញ្ចឹងគាត់ណាថាងាកមកវិញអារឿងបញ្ហាវិនិយោគប្រាប់បងប្អូនកូនក្មួយសាច់ញាតិរបស់ខ្ញុំផងខ្ញុំនិយាយចាស់នេះខ្ញុំអត់ចង់ប្រឡាក់ប្រឡោះទេប៉ុន្តែខ្ញុំស្វាគមន៍ទាំងអស់អ្នកដែលនាំវិនិយោគមកសូមជួបខ្ញុំសួរថាខ្ញុំបដិសេធកើតអត់គាត់សូមមកសម្ដែងការគួរសមគាត់ចង់ឲ្យមានកញ្ចាស់នេះបង្ហាញផ្លូវថារកអីយ៉ាងម៉េចអញ្ចឹងយើងមានថាយើងយល់ដឹងខ្ញុំយល់ដឹងខ្លះដែរអញ្ចឹងខ្ញុំប្រាប់អញ្ចេះមួយចេះពឺហើយលើកពីហេតុផលខាងគាត់ខ្ញុំថាខាងគាត់ឯងនេះឯងគោមានបញ្ហាច្រើនគឺក៏គាត់មកគោចាប់ខាងគាត់ចាប់ចម្រិតខាងគាត់ធ្វើនេះធ្វើនោះយើងប្រទេសមានច្បាប់ណែអ្នកឯងធ្វើតាមតែច្បាប់ត្រឡប់ប្រទេសដែលគេធ្វើឲ្យទៅណាកុំអ្នកខ្លះធ្វើគ្នាឯងនឹងទៅប្រហោះទៅឲ្យគេរៀងចាលមកកម្ពុជាក៏មានដែរខ្ញុំនិយាយប្រាប់អញ្ចឹងខ្ញុំអត់មានស្អីទេអញ្ចឹងអ្នកណាក៏ដោយនាំមកគឺខ្ញុំស្វាគមន៍ទាំងអស់ខ្ញុំបង្ហាញផ្លូវទាំងអស់តែសួរថាតានីអារឿងបញ្ហាអាថ្មិញមុតអារឿងក្រោមតុកលើតុកទឹកតែនោះខ្ញុំតានីមិនបានដោយសារខ្ញុំថាខ្ញុំនឹងពំនាំប្រាប់ថ្នាក់ដឹកនាំឲ្យគាត់ពង្រឹងកូនចៅក្រោមអាវ៉ាត់គាត់រឿងបញ្ហាទឹកតែតើបានអីទឹកតែប៉ុណ្ណេះតើបានអីទឹកតែប៉ុណ្ណោះអាហ្នឹងហើយតាវារបាយទឹកតែយូរយូរអាត្រូវ
លក់10រៀលឯងយកទឹកតែវាមិនត្រូវឡើង3 10 2 10ដុល្លារឡើងចឹងទៅអាហ្នឹងអាមុំឆ្អែតហើយហើយអាមុំឆ្អែតហើយមុំឆ្អែតមុំឆ្អែតហើយឆប់បានឆប់ផ្លាស់ទៅគេរត់គេធ្វើស្រុកគេវិនិយោគគេអដែលវិធានាអាយោលុយទៅសោកក្រោមតុកលើតុកហ្នឹងទេតែយើងវិញយើងវិញគឺកាប់សាហាវហ្នឹងធ្មេញមុតហ្មងគេថាឈើស្ងួតណាបោះប្រងឥឡូវម៉ែបើកទឹកចុយម៉ែកុំខ្ញុំឮច្រើនហើយបានខ្ញុំនិយាយថ្ងៃនេះសុំឲ្យថ្នាក់ដឹកនាំនោះលោកនាយករដ្ឋមន្ត្រីថ្មីព្រោះធីមរបស់លោកនាយករដ្ឋមន្ត្រីខ្ញុំមានតែសំណូមពរដែលខ្ញុំឮពីអ្នកវិនិយោគទាំងអស់អញ្ចឹងលោកនាយករដ្ឋមន្ត្រីពង្រឹងកូនចៅលោកផងអារឿងទឹកតែហ្នឹងមេត្តាកុំមេត្តាកុំណាធីមរបស់លោកនាយករដ្ឋមន្ត្រីធីមទាំងចំណេះដឹងមានទាំងចំណេះដឹងមានទាំងធនធានអញ្ចឹងធ្វើឲ្យបានស្អាតស្អំទៅនេះមកណា5ឆ្នាំលឿនណា5ឆ្នាំលឿនណាជួយបំរើរាជហើយមេត្តាគ្រប់ស្ថាប័ននឹងមេត្តាខ្ញុំលើកដៃសម្បណាលោកជំទាវណាដែលពាក់ព័ន្ធអារឿងបញ្ហាការងារអីហ្នឹងមេត្តាខ្ញុំបាញ់ទៅមើលផងណាសម័យ IT ហីណាសម័យ Digital គេចេះគ្រប់គ្នាបើខ្ញុំអត់ចេះខ្ញុំលាឈប់ហ្មងខ្ជិលជាជនរងគ្រោះបាញ់ទៅអឯនេះបាញ់ទៅអត់មើលហើយដូចថ្ងៃមុនអញ្ចឹងខ្ញុំបាញ់ពីថ្ងៃ25ទៅឆ្លៅខ្ញុំថ្ងៃ20ថ្ងៃ30អាហ្នឹងហើយបើខ្មោចគេធ្វើ7ថ្ងៃហើយអាហ្នឹងខ្ញុំសុំជម្រាបអញ្ចឹងណាអស់លោកអស់លោកស៊ីគេម៉ែអើយគ្រប់គ្នាខ្លះស៊ីគេម៉ែខ្លះស៊ីគេអើយខ្លះស៊ីអីសិតតអ្នកអត់ស្គាល់ក្រផ្លោងទេមីកញ្ចាស់នេះឆ្លងកាត់ក្រផ្លោងរឿងអីមីកញ្ចាស់នេះក៏ដឹងដែរមីកញ្ចាស់នេះអាសូរមីកញ្ចាស់នេះលាឈប់ដោយរឿងអីអ្នកទាំងអស់គ្នាដឹងហើយអញ្ចឹងភាពអយុត្តិធម៌រៀបទៅការយើងត្រូវមើលភ្លាមទៅណាកាន់ភ័យខ្លួនឯងផងមើលភ័យប៉ុន្តែมันបានកាន់ភ័យខ្លួនឯងទេមេត្តាប្រាប់អាកូនចាប់កូនព្រាបថាទាំងអស់ហ្នឹងឯងຕົកឯងកំលុបអញឈឺក្បាលមកពេលអញឈឺទៅអញមើលខ្ញុំដឹងថាអ្នកដែលខ្ចីដៃឲ្យកូនចៅកាន់ភ័យនេះអ្នកនឹងឯងអ្នកលុបអាល្អຕົកឲ្យមើលមេវាទៅកុំឲ្យមេវាឈឺក្បាលខ្លាចមេវាជេរទៅឯងហ្នឹងចេះហេត្រូវភាពជាអ្នកដឹកនាំត្រូវទទួលខុសនឹងត្រូវណាយកមកមើលប្រៀបធៀបមើលតើអាហ្នឹងវាយ៉ាងម៉េចគេឲ្យមកអាហ្នឹងវាយ៉ាងម៉េចដោះផ្លូវណាអីផ្លូវណីហើយបើរះបាញ់មកវាមិនបាញ់ទៅនោះដូចថ្ងៃមុនហ្នឹង36អ្នកនៅថៃហ្នឹងខ្ញុំបាញ់ខ្ញុំខ្ញុំថាក្មួយខ្ញុំប្រាប់ហើយខ្ញុំប្រាប់ហើយប្រាប់ទៀតថាកុំដាក់មកខ្ញុំតែខាងមីងើខ្ញុំបាញ់ទៅយូរហើយអត់ឃើញចូលមើលសោះធ្វើម៉េចខ្ញុំនេះសង្ឃឹមឯណាបើហៅឯណាម៉ែចិត្តធေါ်ចិត្តធ្វើអីកូនអើយកុំហៅអីណែ
កុំហៅអីកូនហើយខ្ញុំសុំមេត្តាកុំហៅខ្ញុំឯណាអូយស្អីណាអីណីវែងឆ្ងាយកុំខ្លះនោះទៀតរហូតដល់សម្ដេចម៉ែក៏កក្តីត្មៃជន់មានកញ្ចាស់នេះកុំមកកុំលើកជើងខ្ញុំញាត់ចេះទេបុគ្គលខ្ញុំនេះហៅមីងហៅយាយហៅអីអ៊ំអីហៅទៅមិនចំទៀវចំតែងអីទេខ្ញុំអត់ពុលនឹងចំទៀវនោះទេខ្ញុំជាកូនកសិករកើតពីកញ្ចាំងអាចកោអាចកបីខ្ញុំអាណិតរះណែអាណិតរះដែលសាពះមកខ្មើខ្មើដូចអញ្ចឹងអាសាពះមកខ្មើខ្មើ300,000 300,000ហើយមានសអនេះដាក់មកអញ្ចឹងអញ្ចឹងយាយចែចែនេះស្ទឹងត្រង់ហ่าស្ទឹងត្រង់អាស្រុកស្ទឹងត្រង់ស្រុកស្ទឹងត្រង់ណា300,000នេះមានសសអីមានអីគេវិញមានបានក្រីក្រហើយមេត្តាគ្រប់ពេទ្យលាកសពសធ្វើចិត្តឲ្យបរិសុទ្ធឲ្យសសំដីសំដៅឲ្យមានកៅដល់រសជាតិណាសំដីអីកុំលេងលាកសពាក់សឲ្យទៅចម្រិតលុយឲ្យដែងគ្នាមានបានបានក្រីក្រអញ្ចឹងហ៎នឹងស្រុកសឹងត្រង់ស្រុកសឹងត្រង់300,000ណាហើយគ្នាមានបានក្រីក្រឲ្យមិនកុំជួយមើលគ្នាទៅថ្នាក់ដឹកនាំអ្នកលើអ្នករៀបចំឲ្យធ្វើហើយមកចម្រិតយកលុយគ្នាក្រងគួយប្រណាំប្រណាំបាញ់មកកាចាស់នឹងទៀតនឹងនឹងហើយមកកាចាស់នេះវាចិត្តមិនដាច់ចិត្តដាច់កូលាយទៅណាណាប្រាប់ប្រាប់ទៅផងថា3នេះណែគូយ៉ាឲ្យមើលទៀតមើលទៀតណែស្រុកស្ទឹងត្រង់ស្ទឹងត្រង់ណាស្ទឹងត្រង់នេះមើលបងប្អូនកូនក្មួយ300,000គ្នាក្រខ្លះអត់ទេណាគ្នាណា300,000ស្រុកស្ទឹងត្រង់កំពង់ចាមកំពង់ចាមណាមេត្តាមេត្តាផងអ្នកទាំងអស់គ្នានិយាយចាស់ខ្ញុំនេះថ្ងៃណាមួយគេយកអូសកកយកទៅដាក់ខ្ជុកខ្ជុកហើយយ៉ាងមកទៅខ្ញុំថាខ្ញុំឈប់លេង Facebook ប៉ុន្តែកូនខ្ញុំទាំងអស់គ្នាវាត្រូវលេងខ្ញុំលេងដែរទៅតាម TikTok តាមអីចៃចូលលេងទៅអា TikTok តិចអីហ្នឹងធ្វើជាងតាមាត់គេទេប៉ុន្តែ 100K អញ្ចឹងទៅអានិយាយតាមនិយាយនិតនៅស្ទឹងត្រង់នោះអាអីអត់មានជាពាក់លុយអេស៊ីលដាឡើង 2M ជាងគ្រាន់តែគេចូលមើលអញ្ចឹងទេយ៉ាងម៉េចយ៉ាងម៉េចបេតាណាមានបានក្រីក្រហើយណែអាសូរះផងទៅគ្នាអត់គ្នាអត់ឲ្យបានបាញ់មកអញ្ចឹងអញ្ចឹងទេគ្រប់ពេទ្យមិនមែនតែពេទ្យស្ទឹងត្រង់ទេមិនមែនតែពេទ្យស្ទឹងត្រង់ទេមេតាទាំងអស់គ្នាជួយទៅជួយទៅព្រោះប្រមុខរដ្ឋាភិបាលគាត់ប្រងោបកោប្រកាសឲ្យអ្នកទាំងអស់គ្នាទៅធ្វើបានក្រីក្រនឹងដើម្បីឲ្យចេះចេះដល់ពេលឯងមានបានក្រីក្រទៅចម្រិតយកលុយទៀតអីក៏ឃ្លានមែនឆ្ងល់ឃ្លានតែវាមានដំណងផងណាហើយដល់ពេលឯងអញ្ចឹងអញ្ចឹងហើយនិយាយដូចរៀងយូរហើយតើខ្ញុំហ្នឹងតែ5ម៉ៃ5ទៀតរាល់អ្នកវិនិយោគមកខ្ញុំច្រើនណាស់ឥឡូវគាត់ចូលមកព្រោះវាកាលមុនថាខូវីដណាតែឥឡូវវារួចខូវីដហើយគាត់ចូលមកចាប់ដើមចូលមកវិនិយោគផ្នែកវិនិយោគអញ្ចឹងនេះថ្នាក់ដឹកនាំប្រឹងប្រែងពាវនាងឲ្យគេចូលមកវិនិយោគស្រុកខ្មែរអាយើងហ្នឹងកុំតតែញាប់ពេកកុំតតែញាប់ពេកតែតតែញាប់
ហើយណានេះចូលខមមិនខ្ញុំដែរនេះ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 រឿងនេះហ៎នេះរឿងនេះខ្ញុំចង់ឲ្យសើចដែរនេះហ៎